ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាក់ខណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាស្ងាត់ស្ងាត់កុលដាវីនិងតារាចម្រៀងសុករសាទិញផ្ទះលំហែកាយមួយទៀតបាននៅចិត្តជើងភ្នំមានម៉ូតស្អាតណាស់រួចប្រាប់ថា ចាសសូមរំលឹកឡើងវិញបន្តិចផងដែរថាតារាចម្រៀងដ៏ល្បីកុលដាវីនិងតារាចម្រៀងសុករសាបានចូលរោងការតាមប្រពៃណីខ្មែរជាផ្លូវការជាមួយគ្នាកាលពីថ្ងៃទី8ខែមីនាឆ្នាំ2019ព្រមទាំងមានការចូលរួមពីសំណាក់ភ្ញៀវកិត្តិយសនិងមិត្តរួមអាជីពជាមួយគ្នាយ៉ាងច្រើនកកកប្រកបដោយក្តីសប្បាយរីករាយជាខ្លាំង ក្រោយរៀបការដាវីនិងសុករសានៅតែរក្សាបាននៅពាក្យផ្អែមល្ហែមស្និទ្ធស្នាលនិងស្រឡាញ់គ្នាដោយកាលគ្រាដំបូងអញ្ចឹងឃើញហើយពិតជាមានអារម្មណ៍រំភើបជំនួសអ្នកទាំងពីរហើយក៏ទទួលបានកូនស្រីម្នាក់ឈ្មោះអូនរក្សាវិនិតាដែលដាវី បានសម្រាលកាលពីថ្ងៃទី11ខែមេសាឆ្នាំ2022 ដោយជោគជ័យហើយទាំងម្ដាយនិងកូនមានសុខភាពល្អខ្លាំងណាស់ហើយកូនស្រីម្នាក់នេះមានមុខមាត់គួរឲ្យស្រឡាញ់ថែមទៀតផងព្រោះតែជោគជ័យក្នុងមុខជំនួញទាំងពីរនាក់ប្តីប្រពន្ធទើបធ្វើឲ្យដាវីនិងរក្សាមានលទ្ធភាពទិញផ្ទះលំហែកាយមួយទៀតបាន មើលទៅមុតស្អាតណាស់ក្នុងនោះលោកសុករសាបានភ្ជាប់សារទាំងក្តីរំភើបថាB79CS7រួចរាល់ហើយផ្ទះលំហែកាយនៅជិតជើងភ្នំសម្រាប់គ្រួសារដបតូចកក់ក្តៅមួយនេះឃើញបែបនេះហ្វេនហ្វេនជាច្រើនបានសម្ដែងក្តីត្រេកអរចំនួននិងមានអ្នកខ្លះទៀតបានចូលខមមិនថា ផ្ទះស្អាតណាស់មើលសក់គេឡើងក្រាស់មងហេងហេងបងសំណាងល្អគ្រប់ពេលវេលាហេងហេងបងស្អាតណាស់អូនចាស់ហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាស់គឺមានតែប៉ុណ្ណឹងចាស់ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាស់ដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាស់សូមអរគុណសូមជម្រាបលា